ចង់ជំនះ11ចាញ់7លោកលោកស្រីនាងកញ្ញាតាមមកកាចតែម្ដងសម្រាប់ទឹកទី1ទេកង់ចេញមករៀបទេមិនបាច់ស្ទង់គ្នាច្រើនទេបាទកលាករចិនបាទសទាំងសក់បាទចូលបៃឆ្វេងថែមស្ដាំកិច្ចពត់ពត់ស្ដាំមកដល់អើចូលឆ្វេងបាទតពួតទៅខាងក្រោមពីយោមកចៅបានលើជេស៊ូបាទគឺកលាករកុលឃាវឆ្វេងខុសតាមទៅពត់ត្រង់នេះកិច្ចពត់ចូលហើយបាទឆ្វេងស្ដាំបាទញាប់បែនតែនមើលអត់ទាន់ទេបាទមិនទាន់ត្រូវទេបាទតបឆ្វេងពីកលាករចិនញ៉ាស្ដាំខោឆ្វេងបំពេញបាត់វិញអត់បញ្ញាបាទជីថាអត់បញ្ញាវាយបានទៀតតាកំដាប់ដៃប៉ុណ្ណេះអត់អីទេបាទតបស្ដាំចូលហក់ទៅបាទដល់ស្ដាំកាត់សងឲ្យវិញវាយក៏អស់បាទឌឺទៀតបាទតបឆ្វេងកក្រោមពីកលាករសមសៅបាទលោកជេស៊ូបាទសងឆ្វេងត្រង់នេះឆ្វេងសងផ្ដាល់ពោះទឹកលូតស្ដាំថយផត់ឆ្វេងស្ដាំសងវិញបោះកែងខោតាមទៅវិញញាក់តិចដល់ចូលចលឆ្វេងស្ដាំមកដល់តាមពីកន្លះខោចិនបុកកែងឆ្វេងខោអញ្ញាតិចតបឆ្វេងពីសមសៅតបឆ្វេងថែមមួយទៀតតបឆ្វេងសងពីកន្លះខោចិនតបស្ដាំចូលគោលផ្លូវឆ្វេងសងថយផត់បន្តិចដល់ចូលស្ដាំកិច្ចផត់សងស្ដាំទៅវិញអើកែងតម្រង់តែបុកឆ្វេងរវងប្រច័នបាទតបកាំងក្រោមស្រាសាសងស្ដាំទៅវិញដល់ធាក់ឆ្វេងទៅលើកជើងដល់ចូលតិចឆ្វេងវិញតាមស្ដាំកិច្ចសងវិញវ៉ាលោហិតបាទកំពុងតែហូរមកហើយពីកន្លះក៏ស្រមមកចៅឆ្វេងរវងប្រច័នឆ្វេងក៏ដល់ស្ដាំតាមឆ្វេងស្ដាំរបស់ស្រមមកចៅវិញកិច្ចផត់ទៅវិញចាប់ទឹកទី1 and a round 1បាទទឹកទី2ពាក់កណ្ដាលផ្លូវនៅក្នុងការប្រកួតបាទធ្វើឡើងដើម្បីទឹកទេបាទបង្គោលក្រហមមីយ៉ាន់ម៉ាបង្គោលខៀវមកពីប្រទេសចិនបាទជាយើងបាយលឿនសម្រាប់តែទឹកទី2នេះបាទចូលដល់ស្ដាំរបស់សមមកសោវិញបាយពោះទឹកមួយទៀតទឹកឆ្វេងសងពីលាវជេស៊ូវិញស្ដាំរបស់សមមកសោអត់ទៅដល់ស្ដាំសងពីកលាកោចិនដាំទៅឆ្វេងថែមួយទៀតដាំកិច្ចផុតបាក់កាប់បាយលឿនតែម្ដងចលឆ្វេងបាញាក់ចូលដល់ស្ដាំបាទពីសមសោឆ្វេងពួកទឹកដល់ស្ដាំសងឆ្វេងវិញបាញាក់ដល់ចូលតិចទៅបាក់ដៃបច្រាស់គ្នាឆ្វេងទៅបាសមសោបច្រាស់គ្នាកែកបបាទដល់ចូលទៀតចលស្ដាំពីកលាកោចិនឆ្វេងខាងក្រោមបាទពីសមសៅវិញស្ដាំពីបាទលាវជីស៊ូដល់ចូលតិចដល់ស្ដាំរបស់បាទបង្គុលក្រហមញាក់តិចដូរកំដាប់ដៃបាទបច្រាស់គ្នាបាទការប្រើកំដាប់ដៃស្ដាំ
ចូលទៅលោកកែងអត់ដល់ស្ដាំរបស់ស្រោបស្អោតាមមកទៀតឆ្វេងបោះចង្កងស្ដាំគាត់ស្ដាំថែមចូលចុងជើងស្ដាំខសងឆ្វេងស្ដាំវិញពីកន្លងក៏ចិនបាទធាក់ស្ដាំអ្នកស្ដាំតុបតុបដល់ចូលឆ្វេងដល់ស្ដាំសងស្ដាំឲ្យស្ដាំពួរទៅខាងក្រោមពីស្រោបស្អោតាក៏វិញបានដូចជាកម្លាំងនៅវិញលោជាងតាក៏ចិនរឿងថយបន្តិចនឹងថយកម្លាំងបន្តិចចលោឆ្វេងទូចោតគាត់ឆ្វេងដល់ស្ដាំដល់ឆ្វេងសងស្ដាំមកវិញពីលាវជីស៊ូស្ដាំពីសោមកចោគាត់ឆ្វេងអត់ដល់ហូបតិចតិចញាក់ឆ្វេងដល់ស្ដាំថែមឆ្វេងស្ដាំឆ្វេងមួយទៀតបាការចូលវាយទួនពួនបាពីកន្លះក៏មានយិនមហាបាចលោស្ដាំកក្រោមទូចោលដល់ស្ដាំថែមឆ្វេងចាប់បាត់ទាត់ស្ដាំបាពីសោមកចោហើយកន្លះក៏ចិនរឹងដែរបើអត់បញ្ហាទេឆ្វេងខស្ដាំក៏អត់មិនដល់ហើយបាទិចចូលវិញទាត់ឆ្វេងពីសោមកចោហើយចូលដល់ស្ដាំតាមទៅញាក់ឆ្វេងមួយទៀតចូលតិចតិចលោតតិចលោឆ្វេងខសងឆ្វេងវិញចាប់ទឹកទី2បាទរវងប្រចាំដល់ទាត់ឆ្វេងចូលចុងជើងបន្តិចស្ដាំខាងលើចូលវាយឆ្វេងស្ដាំសងវិញពីកន្លះក៏ចិនបាទចង់ផុតចំហខ្លួនឯងជាសញ្ញាលើកដៃថាអត់បញ្ហាទេលោតិចតិចបាទតាមខោស្ជួយរបស់ស្រោមកចោលបាទមិនដៃឆ្វេងនេះឡងបាទធ្វើអីឡាកូនចិនបាទត្រេតទៅតែម្ដងចូលតិចតិចចូលតិចតិចដល់ស្ដាំសងស្ដាំខោឆ្វេងវិស្រោមកចោលបាទលាវជេស៊ូខ្ញុំដល់ចូលដល់ស្ដាំបន្តែទាត់កាត់ឆ្វេងខាងក្រោមធ្វើឲ្យទុតជើងចលោឆ្វេងទាត់ស្ដាំបាទពីបាទស្រោមកចោលដល់ស្ដាំសោបាទស្ដាំទៅស្ដាំមកវិញដល់ស្ដាំពីសោមកចោលបាទលាវជេស៊ូបាទជាយើងដល់ចូលស្ដាំពីកន្លះក៏មានមកជួយទៅប្រចាំដល់ដល់ចូលសងឆ្វេងថែមស្ដាំបោះជង្គង់ជួយកាត់ទៅវិញដល់ក៏ចិត្តជាយើងដល់ចូលសម្រាប់ទឹកទី3ចូលតិចតិចញាក់ស្ដាំខោឆ្វេងត្រង់នេះចូលទៀតឆ្វេងផឹកអាកឡាកោចិត្តជាយីមែនទេស្ដាំតាមឆ្វេងសងឆ្វេងទៅវិញអូកំដាប់ដៃបាខ្លាំងខ្លាំងបាលឿនលឿនបាវាយអស់អស់តែម្ដងលាប់ផុតត្រង់នេះបាបោកមកវិញក៏ត្រូវដើរចូលដល់ស្ដាំបាពីសមកចោលអូបងប្រចាំថែមឆ្វេងមួយទៀតអត់បញ្ហាទៀតបាទសម្រាប់លាវជីស៊ូទាត់ស្ដាំទាត់ស្ដាំខាងក្រោមសងបាទពីសោមកចោលញាក់តិចតិចតាមពីក្លាកោចិនលោតវាយបន្តែបាទត្រូវបានក្លាកោសោមកចោលទាត់កាត់ទៅវិញបាទផុតចំហប៉ះប្រដាប់ការពារបាទលោតខាងលើបាទផ្លិចបិទខាងក្រោមបាទឥឡូវប៉ះប្រដាប់ការពារលោកកញ្ញាកាកំពុងទៅជួយសម្រួលបន្តិច
បាទត្រង់នេះលោតទៅបាទលោតមកផ្លឹបប្រគល់មែនតើចូលចង្គង់ continue បាទពេញត្រឡោកការពារតែម្ដងអត់បញ្ហាសម្រួលហើយក៏អត់បន្តការប្រកួតបានដាល់ស្លាំញាក់ឆ្វេងស្ដាំមកដល់នេះគ្នាដាល់ចូលនេះទុតស្ដាំបាទពីចូលមកចូលទុតជួយមួយទៀតចូលកលៈចង្គង់ញាក់ឆ្វេងពីកលាកោះចិនទូចូលឆ្វេងស្ដាំមកដល់បាទជាយាមបាត់ជ្រុំមុខខាងក្រៅបីឆ្វេងថែមស្ដាំឆ្វេងរបស់ឈមឆៅអាកោចិនអត់បញ្ហាបាទខឹងហើយដល់ចូលបាទបីឆ្វេងសរទៅវិញអត់ចំមកដួលប៉ុន្តែងើបបីបាទពីឈមឆៅបាទលាវជីស៊ូយាមចូលបាទបីស្ដាំខនទាត់ឆ្វេងខាងក្រៅសងញាក់ទៅស្ដាំទៅស្ដាំមកលុបផុតដូចគ្នាទី3 finish fine ទួលជ័យជំនះគឺកីឡាករបងកោក្រហមស៊ូមូសៅអ្នកកីឡាករបងកោខៀវដោយពិនទូបាទ